ដូចឆ្ងាញ់ហ្នឹងណាទុំខាងនោះមិនទេខ្ញុំចុកតែមួយចានអញ្ចឹងខាងនេះដូចរឿងមើលទៅដូចពិបាកល្មិចនោះអេមើលទៅដូចហូបនំបញ្ចុកដូចកំសត់ដល់ហ៎ទុំណា ខ្ញុំចុកមុនហាទឹកហើយ អឺ តែមិនបានបុគ្គលិកខ្ញុំឲ្យហូប មេ ចែកចែក ចុក ខ្ញុំចុកមួយចានគ្នា5នាក់ អូនំបញ្ចុកមួយចានគ្នា5នាក់ ជួញសំចៃជួញសំចៃមេ សំចៃមេ អូយធ្វើទៅខ្ញុំជ្រុលទៀតតែគេឲ្យមើលគេមើលងា ណាណាគេគំនិតសំចៃដល់ថ្នាក់ហ្នឹង អពយ ទៅទៀត អពយមេ អាហ្នឹងទៀត អស់លុយមេច្រើន មកក្រុមហ៊ុនយូរទៅយកអាពូទៅគ្រូហើយមកក្រុមហ៊ុន ធ្វើចឹង ចុក អាពូ មួយចា គេមើល នគ្នា ងាយមើល 5នាក់ នេះហ៎បើគេថតបានហើយបង្ហោះ Facebook ហ្នឹងហើយ មុខមាត់ គឺជេរគ្នាងាប់នេះ ថៅកែយន្តសិនម៉ៃអ៊ីទៅជារឿងឲ្យបុគ្គលិកលេង5នាក់ស៊ីចុកមួយចាន អត់ទេពេល គម្រិតម្ល៉េះហ្នឹងគេមើលឃើញចឹង មេ វាលើតែបាក់ហេតុមេអាហ្នឹង វាអ្នកផ្ដើមកំណត់រហូត សំចៃ ឲ្យ មេ ដល់ដល់ពេលហូបចុកគឺអួលដោយសារគំនិតវាហ្មងលេបលែងចូល ស៊ីច្រើនច្រាស់ច្រើនច្រើនជ្រុលតិចតិចជ្រុល អឺ ចាំមើលទៅខំខំ ទូលកូនចៅ លែងចូលមើលខាងគេដឹងហ្នឹងណា ហ្នឹងហើយមកពីបើយ សោងគ្រឿនឡើយ